ធន់នឹងជ្រុងយុវជនឃើញថាគាត់អត់សូវជាចាប់អារម្មណ៍ទៅលើការរៀនសូត្របានច្រើនទេអញ្ចឹងតើសម្រាប់ភ័ណ្ឌភ័ណ្ឌមានអីដែលជាគំនិតផ្ដល់ទៅពួកគាត់ អបាទជាបឋមខ្ញុំសូមរៀបរាប់ឈ្មោះបន្តិចខ្ញុំជាអតីតសិស្សមកពីវិទ្យាល័យសប្តាហ៍ខ្ញុំរៀននៅមហាវិទ្យាល័យហើយខ្ញុំក៏ជាអតីតសិស្សដែលទទួលបានអាចនិយាយថាជាចំណាត់ថ្នាក់មួយល្អនៅក្នុងការប្រឡងបដិផងដែរគឺទទួលបានទៅ A តាមការអង្កេតមើលគឺឃើញសិស្សពីច្រើនគាត់អត់សូវមានការយកចិត្តទុកដាក់ទៅលើការសិក្សាហ្នឹងបើតាមការគិតរបស់ខ្ញុំដោយសារថាភាគច្រើនគឺសិស្សានុសិស្សគាត់គិតថាការរៀនគាត់គិតថាគ្រាន់តែរៀនដើម្បីឲ្យដឹងថាអូមកប្រឡងជាប់គឺឯងរកការងារធ្វើបានចឹងលោកគាត់អត់មានលក្ខណៈថាគោលដៅដែលគាត់គិតថាទៅថ្ងៃមុខគាត់នឹងធ្វើអីគាត់ខ្លាយជាអីចឹងលោកគាត់គ្រាន់តែគិតថាអូយើងរៀនដើម្បីឲ្យមកប្រឡងជាប់ទៅយើងអាចមានសញ្ញាបត្រយើងអាចប្រឡងជាប់បាននេះគឺជាគំនិតនៃជីវិតរបស់